គ្រាន់តែចេញមកភ្លាមគឺថាជិះយន្តហោះប្រោយម៉ែតោះចឹងថ្ងៃហ្នឹងដែរគឺយើងមកអស់រែងព្រីឆក់យើងទៀតបាទហើយយើង Hero X កៃ4នេះចឹងកន្លែងហ្នឹងដែរគឺខ្ញុំថារើសេរីស្រង់កន្លែងណាចុះតែមិនដឹងចូលឯណាសម្រាប់ចិត្តតែចុះកន្លែងផ្ទះនេះទៅតែខ្ញុំអាសាចុះកន្លែងហ្នឹងដែរព្រោះថាវាសបោកភ្លើងណាម៉ែដល់ពេលសាប់ប្រហែលតិចក្រោយមកនេះយើងនឹងដឹងរឿងហេតុការណ៍មួយយ៉ាហេតុការណ៍នេះយើងនឹងដឹងរឿងមួយដែលនឹកស្មានមកដល់បាទតោះឥឡូវយើងមើលហ្គេមនឹងសិនណាជាដំបូងគឺខ្ញុំចុះមកគឺថាខ្ញុំរើនេះនេះនេះខ្ញុំថារើកភ្លើង ITC item ហ្នឹងទៅទៅមកគឺថាទៅគូអត់មានកភ្លើងបដ ாய் ទៅមកលេងនេះគឺថាឃើញ M591 គឺថាកាន់សិនទៅគីឡូមាន enemy មកបាញ់ចិត្តមួយយើងហ្នឹងណាអូខេហើយបន្ទាប់មកក៏ខ្ញុំថាដូចកន្លែងហ្នឹងដូចអត់មានកភ្លើងទេហើយក៏សម្រាប់ចិត្តថាយកត្រូនយកអីហើយចាំដើរទៅអាកន្លែងផ្ទះម្ដុំនោះហ្នឹងទៅនេះនេះកន្លែងនេះនិយាយទៅគឺខ្ញុំមកឆែកកន្លែងនេះសិនឆែកពីរបីដងតែអត់ឃើញម៉ែទ្រាំបានដើរទៅផ្ទះនោះហើយឃើញគេបាញ់គ្នាទៀតកប់រីយកប្រោយនេះក៏សម្រាប់ចិត្តថាដាក់ត្រូនទៅមួយទៅដើម្បីឆែក map ម៉ែក៏ឲ្យស្រាប់មកស្ទុះក្រោយមកគឺមានរឿងមួយគឺ បាទគឺសាំខ្លាំងមែនតើមកងាប់របស់គេបាត់ហើយនេះគឺអាប៉ែកមួយនេះអញ្ចឹងគឺថាអីរឿងហ្នឹងគឺវាចឹងតបមកនេះគឺខ្ញុំកើតម្ដងទៀតព្រោះថាអីលេង solo គឺគ្នាយើងដឹងហ្នឹងថាវាមានជីវិតពីរអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាឲ្យចុះមកកន្លែងនេះទៅហើយឃើញ enemy ពីរនាក់គឺគាត់ឲ្យប្រហែលជាឲ្យងាប់ដូចខ្ញុំដែរបាទតែកើតហើយគាត់ចុះមកលេងហ្នឹងខ្ញុំសម្រេចចិត្តថាចុះមកលេងនេះរកកាភ្លើងសិនតែមានអីមានកាភ្លើងមកវិញណានេះចុះមកញាច់ទេកាភ្លើងមួយគ្មានផង បន្ទាប់មកខ្ញុំក៏សម្រេចចិត្តថាអាយ៉ាអាទូហ្នឹងគឺយើងឲ្យធ្វើតាមគេអញ្ចឹងបើសិនជាគ្នាយើងអត់ទាន់ចេះទេអាចមើលវីដេអូខ្ញុំបានណានេះអាអាទូបើកបើកកាភ្លើងហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំបាញ់គេ1 2 1 2សិនទៅម៉ែសារពេលទៅខ្ញុំឃើញសញ្ញាលូតមកដាក់ទុតទុតទុតម៉ែដាក់ទៅអត់ងាប់ម៉ែដល់ពេលអាពេលដាក់ខ្ញុំមកវិញខ្ញុំឈឺចុងយ៉ាអូខេបាទអញ្ចឹងហើយខ្ញុំក៏សម្រេចចិត្តថារុំឈាមសិនហើយអត់អត់អត់បាញ់មួយគាត់ទៀតទេបាទហើយគាត់បងប៉ះគ្នាមួយគេដែរខ្ញុំក៏សម្រេចចិត្តថាដាក់មេប្រុយទៅឡើយហ្នឹងលួនតែម្ដង ទៅគឺដាក់លឿនខ្លាំងមកតែខ្លាចងាប់ដែរមកយើងមកអូខេអញ្ចឹងបន្ទាប់មកគឺខ្ញុំគាត់ថាមកមក clock tower សិនដើម្បីឲ្យ check កំភ្លើងនៅអាកន្លែងអីនេះហ៎គ្នាយើងអាកន្លែងអីកូនទូអាពណ៌លឿងមកដល់ពេលឡើងហ្នឹងបានអីស៊ីបាច់សាប់បណ្ដោយតែប៉ុណ្ណឹង enemy អីតួសាច់ហ៎បាទច្រឡំតួនេះយើងបាទដឹងតែដួលខ្ទេចមកតោះអញ្ចឹងបន្ទាប់មកគឺខ្ញុំថាអីគឺនេះនេះនេះយើងឃើញអាទូលឿងអត់គឺខ្ញុំបំមកបើកអាកន្លែងហ្នឹងថាអីបើខ្ញុំទៅអាកន្លែងអីគឺមនុស្សទៅកន្លែងអីមានផ្ទះមានអីហ្នឹងគឺអាចងាប់របស់គេបាទហើយកន្លែងហ្នឹងខ្ញុំរើសបានខ្វែវមួយទៅហើយក៏បានជាមួយនឹងប៉េកៅបើកអាទូហ្នឹងក៏មកក៏អីរត់មករុំអាក្រោះអីធម្មតាតែទៅបាញ់បាញ់គ្នាមិញតមកខ្ញុំដូចជាអីវៀងវៀងមកកន្លែងនោះតែខ្លាចងាប់របស់គេដែរនេះយើងអូខេអញ្ចឹងព្រោះមកឡើយនេះគឺខ្ញុំបានឃើញគេដាក់ម៉ាកឲ្យកតាប level 3តែខ្ញុំអត់ហ៊ានសូវចូលទេបាទក៏ចូលឲ្យអាកូនផ្ទះនេះបាទដើម្បីយកគ្រាប់កំភ្លើងហើយបានតែបន្តិចបាន68នេះយើងហើយបន្ទាប់មកក៏ចាប់ផ្ដើមហើយឆែកកំភ្លើងទៀតមកដាក់ដាក់ម៉ាកមកកតាប level 3ដល់ពេលមើលមែនតែនទៅកតាប level 2គឺហេបាទអញ្ចឹងដល់បន្ទាប់មកគឺខ្ញុំគឺដោះទៅដោះមកឆែកអីវ៉ាន់ទៅចុងក្រោយនេះយើងដឹងរួមហួសចិត្តអូខេតបមកគឺខ្ញុំថាបានឃើញកំភ្លើងនោះមកខ្ញុំអូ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 បាទតបមកបាទខ្ញុំក៏សម្រេចចិត្តថារត់ទៅទូនោះតែម្ដងអញ្ចឹងបើសិនជាគ្នាយើងអត់ទាន់ចេះទេនេះយើងមើលវីដេអូខ្ញុំបានបើសិនជាមើលហើយក៏ឲ្យហើយទៅបាទអញ្ចឹងអានេះក៏ខ្ញុំប្រាប់ទៅគ្នាយើងអត់ចេះណាបន្ទាប់មកឲ្យគ្នាយើងមើលអស់គ្នាបាទនេះយើងអាកូនកំភ្លើងភ្លើងហ្នឹងអត់នេះយើងកាន់អាកូនកំភ្លើងទូចហ្នឹងមកយកបាញ់កញ្ចក់ទូនេះយើងទៅនេះយើងធ្វើតាមខ្ញុំដឹងធានាថាបានកំភ្លើង100%អូខេអូខេតោះឥឡូវគឺមកដល់កន្លែងនេះហើយគឺយើងដាក់មកទៀងនិយាយទៅគឺបែកកញ្ចក់ហ្នឹងយើងអាចចូល free ទៅតែឲ្យក្នុងលំឡងពេលយើងបាញ់ហ្នឹងគឺយើងត្រូវមើលឲ្យនេះផងនេះយើងនេះយើងមើលអាទូហ្នឹងដល់ពេលយើងបាញ់ហើយគឺយើងមានឃើញឲ្យនេះអត់សញ្ញាឲ្យពណ៌លឿងគេឲ្យ scan map ឥឡូវបន្ទាប់ពីយើងបាញ់ហើយគឺគេអាចចេញអាសញ្ញាពណ៌លឿងហ្នឹងមកមកហើយបន្ទាប់មកគឺខ្ញុំថារឿងអីភ័យដែរបាទហើយបន្ទាប់មកគឺថាខ្ញុំអីទៅទៅរកកន្លែងផ្សេងគឺហើយបើនៅហ្នឹងនិយាយទៅខ្ញុំខ្ញុំខ្ញុំពេលហ្នឹងគឺខ្ញុំអីរត់ឲ្យតែផុតអាពណ៌លឿងហ្នឹងទេព្រោះថាអី បើខ្ញុំនៅក៏គឺទៅគឺងាប់របស់គេតែម្ដងបាទតោះអញ្ចឹងបន្ទាប់មកគឺថាយើងរត់ទៅរត់ទៅបាញ់ធម្មតាហើយមនុស្សគឺសល់24នាក់បាទហើយឃាខ្ញុំគឺច្រើនខ្លាំងមែនតើមកអសល់0ឃាតោះអញ្ចឹងបន្ទាប់ពីខ្ញុំចេញមកពណ៌លឿននោះហើយគឺថាខ្ញុំមានកម្រងការមួយគឺថាទៅអីអាកន្លែងស្អីអីមានផ្ទះច្រើននោះនេះយើងអាកូនផ្ទះទូចទូចហ្នឹង OK អញ្ចឹងឲ្យអាខ្ញុំមកបានមកកន្លែងហ្នឹងទេគឺខ្ញុំវៀងទៅខាងនោះមួយទៀតព្រោះថាអីបើខ្ញុំមកកន្លែងនេះក៏ងាប់ដែរបាទអញ្ចឹងក៏ខ្ញុំទៅនោះវិញវាមានស្ពានអីកើបតើខ្ញុំរត់កាត់កន្លែងហ្នឹងនេះហើយខ្ញុំអី skill ខ្ញុំគឺ skill អត់ដឹង skill អីដែរនេះយើងមកខ្ញុំ copy អី personal skill copy skill គេបាទនេះយើងចេះធ្វើអាតោះតបមកនេះនេះអាកន្លែងហ្នឹងណាគឺថាខ្ញុំរត់មកដល់កន្លែងភូមិអីចាំមើលនេះយើងនេះចាំផ្លែតតែទីរត់ដល់បាទអញ្ចឹងសូមអធិស្ឋានផងថាវីដេអូនេះគឺវារៀងវែងដែរអញ្ចឹងអត់អីទេតមកនេះគឺថាខ្ញុំដូចធំក្លិនមនុស្សមកដល់ពេលងាកទៅមនុស្សនោះនោះដូចថាឆ្លោះអត់ចាប់នេះយើងមកដល់ពេលហើយបិណ្ឌអីអីខ្ញុំគេបាញ់មកមកគ្រាប់ខ្ញុំរៀងលោឈាមដែរនេះយើងមកកន្លែងនោះដូចអីនិយាយទៅគូភ័យខ្លាំងហ្មងបាទចុចរ៉ូនអីឡើងញ័រដៃពេញហ្នឹងបាទតមកក៏ខ្ញុំអីរពមកណាគេបោះស្គីអាហ្នឹងមកនេះយើងមកដល់ពេលរមើលទៅនោះមនុស្សមនុស្សនៅហ្នឹងបែរប្រហែលជា3 4នេះអស់មកលេគេបាញ់ត្រូនខ្ញុំខ្ញុំដាក់តកករាំងបាទតបមកគឺថាខ្ញុំដាក់ស្គៀមបាំងកាយគឺឡើងលើស្ពានបាទទៅគឺខ្ញុំបាំងកាយឡើងលើស្ពានហើយបន្ទាប់មកនេះនេះកន្លែងនេះគឺថាខ្ញុំអីបាញ់បាញ់ enemy កន្លែងនោះគឺសាំតែមកគឺខ្ញុំដាក់ទៅគឺអត់អត់និយាយទៅគឺបាញ់អាកាភ្លើងភ្លើងហ្នឹងទៅវាសំមកគ្រាប់នេះយើងនៅពេលបាញ់ទៅម៉ែគ្មានទៅណាហើយកន្លែងហ្នឹងដែរគឺគាត់បានដាក់សុនហើយខ្ញុំក៏អីកាន់ AC 80ហ្នឹងបាញ់អីបាញ់គាត់ចាប់សោះបន្ទាប់មកនេះកន្លែងនេះគឺថាឃើញអី snap គឺរៀងទៅនឹងដែរតែខ្ញុំអត់អត់យកទេកាលទៅកន្លែងហ្នឹងគឺខ្ញុំត្រូវយកព្រោះថា skill ខ្ញុំគឺមាន silent តែខ្ញុំខ្ជិលយកបាទព្រោះថាអីពេលពេលបាញ់ចិត្តគឺខ្ញុំអន់ខ្លាំងមែនតើបាទចឹងបន្ទាប់មកគឺខ្ញុំបានកាន់ AC អីរុំឈាមព្រោះថាអីគេដាក់ skill ស្អីអាមូសនោះបើស្រាប់មានអីលោតមកបាក់កដូចចិត្តងាប់ដែរនេះយើងមកអស់ឈាមឡើងកន្លះកំពង់នឹងភ័យដែរចូលមកកន្លែងនេះរុំឈាមសិនទៅហើយបន្ទាប់មកនេះគឺបន្ទាប់ពីខ្ញុំរុំឈាមហើយគឺខ្ញុំរត់ឡើងលើភ្នំក៏បានឃើញគាត់ឡើងលើភ្នំខ្ញុំដាក់ស្គប់ដាក់ត្រូវមកគ្រាប់ហើយគឺគាត់បាំងតកនេះនេះនេះបន្ទាប់មកខ្ញុំថាបាំងតកគាត់បែកហ្នឹងតែគាត់រត់មកឆ្លៀកាហ្នឹងក៏យើងដាក់ hero mode របស់យើងហ្នឹងបាំងបំបាំងកាយទៅថាទៅចិត្តគាត់ហើយចុច skill consent ហើយគឺបាញ់យកមកតែនេះគាត់នេះយើងបាទគាត់ថាខ្ញុំមកដល់ភ្លាមគាត់រត់វឹងហ្មងបើក skill មកដាក់ញាច់ញាច់ញាច់ទៅគឺថាបានមកគ្រាទៅឡើយហ្នឹងបានមកគ្រានេះយើងបាទ OK ចឹងខ្ញុំភ្លេចប្រាប់មួយទៀតបើសិនជាគ្នាយើងលើសលេងក្នុងខានអីសូមអធិស្ឋានផង OK តោះចឹងកន្លែងហ្នឹងដែរគឺខ្ញុំអីសង្ស័យដូចជាមានមនុស្សនៅមួយទៀតតែដូចជាអីមិននៅទេបាទគេថា zone វាដេញអីណាមួយ zone កម្លាំង level អីរៀងឈឺដែរហើយខ្ញុំក៏សម្រេចចិត្តថារត់ចុះក្រោមតែម្ដងហើយមនុស្សគឺសល់តែ10នាក់ជាងទេពេលហ្នឹងគឺខ្ញុំភ្លេចចាប់អារម្មណ៍បាទហើយក៏បានស្រូបអានេះអីធម្មតាទៅចឹងបាទបើសិនជាទូរស័ព្ទគ្នាយើងណាដែលអន់អន់ហើយគ្នាយើងដែល update មកហ្នឹងគឺមានតាក់មានអីអត់បាទសម្រាប់ខ្ញុំគឺតាក់ខ្លាំងមែនតើហើយទូរស័ព្ទខ្ញុំអន់ហើយអញ្ចឹងកន្លែងនេះដែរគឺខ្ញុំអីរកមនុស្សគឺបាត់ឈឹងតែម្ដងមិញគឺអាប៉ែវាឈើនៅហ្នឹងដល់ពេលហើយបាត់ឈឹងនេះយើងម៉ែដល់ពេលខ្ញុំសង្ស័យទៅរៀងភ័យដែរ consent វាចោលហើយរត់វឹងបដ ாய் ហើយពេលហ្នឹងមនុស្សគឺសល់9នាក់ចឹងមិនន័យថាអាប៉ែហ្នឹងងាប់ហើយកន្លែងនេះគឺដែរគឺខ្ញុំឃើញ enemy នេះយើងមកលេដាក់ស្គុតញាច់ញាច់ញាច់បាន2គ្រាតែម្ដងដល់ពេលហើយនេះនេះគឺបាញ់ខ្ញុំមកចំទៅគឺខ្ញុំភ័យខ្លាំងមែនបាទពេលហើយម៉ែស្រាប់តែអាប៉ែនោះក៏គាត់បាញ់សៀធំស្អីនោះមកសៀកោចូលម៉ែខ្ញុំសុកចិត្តចំណាយតកអស់ពីរបាទអីអីពីរអី3នេះក៏លោតចូលមកកន្លែងនេះរុំឈាមបាទកន្លែងនេះក៏វារៀងតាក់ដែរនេះយើងខ្ញុំញោះសាច់មួយហ្គេមយើងហើយក៏ខ្ញុំបានត្រៀលមកគឺខ្ញុំរុំឈាមអីធម្មតាទៅបន្ទាប់មកក៏ខ្ញុំឃើញអីនៅលើ enemy ពងប៉ះគ្នាម៉ែក៏បានស្គប់ទៅដាក់អាប៉ែនេះរៀងលោឈាមប្រហើយមកគ្រាប់ទៀតងាប់បាត់អាប៉ែនោះគឺខ្ញុំស្គប់ទៅខុសម៉ែដល់ពេល zone ដេញហ្នឹងទៅមកគឺថាខ្ញុំរត់មកឡើងនេះខននេះដាក់ skill ទៅមកយើងរត់មកឡើងនេះបដ ாய் ហើយបាទអញ្ចឹងមនុស្សសល់4នាក់ទេចង់ដឹងថាខ្ញុំអាចយក Booyah បានទេទេនេះយើងមើលទាំងអស់គ្នាអញ្ចឹងគឺអាប៉ែនេះគឺខ្ញុំដាក់មកគ្រាប់បែកក្បាលមួយហើយដល់ពេលហើយអាប៉ែនោះគឺគាត់នៅលើផ្ទះអញ្ចឹងមនុស្សពេលនេះមនុស្សសល់3នាក់ទេបាទកន្លែងហ្នឹងគឺខ្ញុំភ័យខ្លាំងមែនទែនបាទហើយបន្ទាប់មកគឺថាយើងឲ្យមកកន្លែងនេះបាទកន្លែងដែរគឺខ្ញុំថារកបាញ់មីននេះនេះអាមីននេះគឺថាខ្ញុំបាញ់ខលរហូតនេះយើងបាញ់នឹងចិត្តអស់មកបងណាហេហេហេអាអាប៉ែគឺគាត់នៅលើផ្ទះនេះយើងម៉ែក៏រះមកខ្ញុំប៊ីសងាប់ដល់ស្រាប់ដល់មានអីពងឈាមរំឈាមម៉ែលេងអីនេះនេះកន្លែងហ្នឹងចាំមើលគាត់ចាប់ខ្ញុំនេះយើងមកឲ្យមនុស្សសល់2នាក់ទេម៉ែគាត់ចាប់ញាច់ដល់ពេលហើយម៉ែខ្ញុំក៏បានលេងមែនតើមកនេះមកគ្រាប់ញាច់អាចយ៉ាស់ក្បាលគឺ Booyah កន្លែងហ្នឹងទៅបាទ OK បាទអញ្ចឹង bye bye គ្នាយើង OK នេះយើងមកអញ្ចឹងសម្រាប់គ្នាយើងណាដែលមានតម្រូវការដាក់ពេជ្រសុវត្ថិភាព100%គ្នាយើងអាចរកដាក់បានតាម page សបាយ top up OK bye bye.